សួស្តីបងប្អូនអ្នកគ្នាបាទជួបខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំមកបរៀនអ្នកគ្នារបៀបដាក់ font នៅក្នុងកម្មវិធី PixelLab គឺមានបងប្អូនជាច្រើនដែលគាត់ដាក់កាតអីចឹងណាអឺភាគច្រើនគឺទូរស័ព្ទចាប់ពី13 version 13ឡើងមកអាហ្នឹងគឺវាអត់ support ជាមួយនឹងកម្មវិធី PixelLab ទេគឺយើងដាក់ font អត់កើតទេបាទហ្នឹងហើយដើម្បីដាក់វាកើតគឺខ្ញុំមានវិធីមួយបងប្អូនអ្នកគ្នាគឺខ្ញុំមាន APK PixelLab នេះគឺខ្ញុំទទួលបានពីបងប្អូនដែរបាទហ្នឹងហើយសម្រាប់បងប្អូនដែរគាត់ចង់ទៅដាក់តាឥឡូវយើងធ្វើការទៅដាក់ទាំងអស់គ្នាតែម្ដងទៅ OK ហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវនេះយើងធ្វើការចូលក្នុងកម្មវិធីនេះ PixelLab របស់យើងមក OK ចុចចូលតែម្ដងទៅ OK នេះគឺជា PixelLab របស់ខ្ញុំបាទគឺខ្ញុំសូមទៅដាក់ font ឲ្យបងប្អូនមើលសិនអូចាំតិចចាំអត់ចាញ់អញ្ចឹងបងប្អូនយក OK ខ្ញុំចុចចូលកន្លែង font សិនយកច្រឡំណាហើយមើលកន្លែង font របស់យើងនេះកន្លែង font ហ្នឹង OK នេះគឺថា font គឺខ្ញុំធ្វើការដាក់បានអញ្ចឹងបងប្អូនអរគ្នា OK ឥឡូវខ្ញុំសាកលុបពួក font ហ្នឹងចេញអីចឹងណាខ្ញុំសុំ clear វាចេញមក OK ឥឡូវយើងធ្វើការទៅ add font ចូលចាំតិចខ្ញុំមកកន្លែង font ទៅនេះ font របស់ខ្ញុំ OK នេះគឺថា font ហ្នឹងគឺយើងដាក់មកចូលដាក់មកចូលបងប្អូនអរគ្នាយើងអត់ដូចក្នុងកម្មវិធីក្នុង Play Store Play Store គឺយើង down មកគឺយើងដាក់កើតទេបងប្អូនហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ចង់បាន PixelLab ឯងគឺខ្ញុំនឹងដាក់ Telegram នៅខាងក្រោមហ្នឹងគឺខ្ញុំដៃ download បងប្អូនអរគ្នានេះជា link Telegram របស់ខ្ញុំចាំទេបងប្អូនអរគ្នាដើររកមើលសិនចំតរណាដែរនេះបងប្អូនអរគ្នាគឺខ្ញុំបានដាក់នៅក្នុងហ្នឹងសម្រាប់បងបងប្អូននៅចង់ដាក់នេះដាក់កាតអីចឹងណា PixelLab គឺខ្ញុំបានតម្លាក់នៅក្នុងហ្នឹងហើយបងប្អូននេះបងប្អូននេះនេះ PixelLab ចាំខ្ញុំខ្ទាស់ដាក់ឲ្យលើហ្នឹងហ្នឹងសម្រាប់បងប្អូនចង់បានគឺចូលទៅដោនម្នាក់មួយទេបាទគឺ47ម៉ែត្រទេមួយផ្លែទេបងប្អូនវីដេអូខ្ញុំអត់មានអីច្រើនបងប្អូនមានប៉ុណ្្នឹងហើយបាយបាយ។